ជំរាបសួរពុកម៉ែបងប្អូនបាទតាមបទថ្មីសន្តិភាពយើងបានចូលរួមមកតាំងពិព័រណ៍ក្នុងស្តង់នៅខេត្តរមណ្ឌលបាទនៅជាប់អតែសុខាបាទនៅអតែសុខាបាទនៅតាមមាត់ទន្លេបាទហើយស្តង់យើងដែរដែរគឺនៅផ្លូវចិត្តផ្លូវចូលតែម្ដងបងប្អូនចូលមកបត់ស្ដាំតែបន្តិចនៅតូបលេខ2 A2 បាទអញ្ចឹងតាមបទថ្មីសន្តិភាពយើងគឺបានបង្ហាញខ្លួននៅ អឺការតាំងពិព័រណ៍នេះដែរហើយបាទហើយបើបងប្អូនយើងអាចគ្រប់គ្រងចង់គ្រប់គ្រងឬក៏ចង់មកសាកល្បងប្រើប្រាស់អាចមកបានទីតាំងបាទនៅស្តង់លេខ2នឹងការតាំងពិព័រណ៍ផលិតផលសម្រាប់មុនខែរ៉ូម៉ាតូនបងប្អូនអ៊ីស្លាមយើងបាទអញ្ចឹងបងប្អូនអាចមកជាវបានជាមួយផលិតផលខ្មែរពិតៗបាទស្នាដៃកូនខ្មែរនេះការ design បាទការសម្រិតសម្រាំងនៅផលិតផលល្អៗសម្រាប់ អឺខ្មែរយើងបាទពួកយើងគិតពីរឿងសុខភាពនិងសុវត្ថិភាពបាទជាចម្បងបាទអរគុណច្រើន។